ចិត្តចិត្តតែឆ្ងល់ប្រពន្ធផ្ល ্লাই ផ្លែកសងំលេងឆាតទូរសាមិនសូវនិយាយរកដល់ពេលដាក់ GPS តាមដានស្រាប់តែឃើញផ្ទល់ក្នុងភ្នែកប្រពន្ធលើកដៃជាមួយនឹងប្រុសច័ន្ទចូលនៅក្នុងផ្ទះមួយដើម្បីធ្វើរឿងមួយនេះបងប្អូនជាទីគ្រប់រອບអាណនៅពេលថ្មីថ្មីនេះសមាតកិច្ចបានខត់ខ្លួននារីម្នាក់ជាមួយនឹងបុរសជនជាតិច័ន្ទដែលករណីរាប់អានគ្នានៅក្នុងផ្ទះសម្ណាក់ដែលពួកគេ ត្រូវបានណាត់ជួបគ្នានឹងក្បត់ចិត្តប្តីបងក៏ឲ្យមានការផ្ញើផ្អល់យ៉ាងខ្លាំងហេតុការណ៍នេះផងដែរសមាជិកបានធ្វើការខត់ខ្លួនចំពោះបរោះជនជាតិចិននិងស្ត្រីជនជាតិខ្មែររុកនោះបន្ទាប់ពីពួកគេបានក្បត់ប្តីនឹងទៅរកអ្នកផ្សេងដែលបងក៏ឲ្យមានការខឹងសំភារយ៉ាងខ្លាំងមានហេតុការណ៍ដល់គួរឲ្យផ្ញើផ្អល់មួយបានកើតឡើងគណៈពេលដែរនារីដល់រុកស្រស់ម្នាក់ មានប្តីរួចទៅហើយស្រាប់តែប័ណ្ណគំនិតតកតងស្នេហាជាមួយនឹងប្រុសថ្មីលួបរោះជាប្តីសង្ស័យក៏បានដាក់ GPS ដើម្បីតាមដានប្រពន្ធឲ្យដឹងកាពិតទីបំផតតាមតួនប្រពន្ធណាត់ជួបជាមួយនឹងប្រុសស្នេហាទើបប្តឹងសមាជិកឲ្យចោះក្របួយយកទាំងពីរនាក់ដែលជាប្រពន្ធជើងល្អនឹងប្រុសស្នេហាថ្មីយកមកអត្តិការរដ្ឋឋាន ការណៃប្តីដាក់ GPS តាមទាន់ប្រពន្ធជាមួយនឹងប្រតុបៃនេះបានបង្កឲ្យមានការភញបអល់យ៉ាងខ្លាំងនៅក្នុងភូមិบ้านលៃលៃមួយសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យនារីរូបស្រស់ដែលមានប្តីរួយហើយទៅតាក់ទងប្រពន្ធមីដែលជាជនជាតិចិននៅមានឈ្មោះថាបေါ်សអាយុ19ឆ្នាំ មានទីលំនៅនៅក្នុងភូមិសាមគ្គីមានជ័យសង្កាត់បោយប៉ែតក្រុងបោយប៉ែតចំណែកបុរសជាប្តីមានឈ្មោះសសរអាយុ21ឆ្នាំមានទីលំនៅនៅក្នុងភូមិកណាលសង្កាត់ផ្សារកណាលក្រុងបោយប៉ែតនៃខេត្តបន្ទាយមានជ័យដោយឡែកបុរសជនជាតិចិនមិនត្រូវបានស្គាល់អត្តសញ្ញាណនៅឡើយទេគ្រាន់តែពីនិត្យតាមភាន់ភាកមានវ័យប្រមាណជាជាង20ឆ្នាំតែប៉ុណ្ណោះ តាមសំដីបរោះជាប្តីបានរៀបរាប់ប្រាប់ថាប្រប្តីប្រពន្ធពួកគេបានរៀបការនឹងគ្នានឹងត្រូវតាមច្បាប់ប្រពៃណីចោះសំបទអពើពាតាំងតើពីអំឡុងឆ្នាំ2020មកម្ល៉េះក្រោយពេលរៀបការរួចប្រប្តីប្រពន្ធមួយគូនេះរួមរស់ជាមួយគ្នាមានសេចក្តីសុខនិងសុភមង្គលខ្លាំងណាស់ហើយផ្អែមល្ហែមខ្លាំងណាស់ហើយសិតតើអូននឹងបងដោយទៅតាមមុខណា តែងតែបណ្ដើគ្នាត្រសងដោយស័តសារិកាកៅបៃគ្នាមួយជំនៀនសង់តែមិនបានហើយរូបគេជាប дый នឹងស្រឡាញ់ប្រពន្ធណាស់ដោយព្យាយាមថ្នាក់ថ្នមបីបំបំពេយយកចិត្តមាននាងដាក់ផ្ដោក្តីសុកឲ្យប្រពន្ធនឹងមិនឲ្យពិបាកចិត្តនោះទេបរោះជាប дый បានបន្តថាលួមួយរយៈចុងក្រោយនេះរូបគេហ្នឹងបានកាត់សមកល់ឃើញប្រពន្ធមានលក្ខណៈផ្ល ্লাই ផ្លែក ប្រពន្ធនឹងចេះតែចេញទៅក្រៅស្ងាត់ស្កាត់និងហាក់បីដូចជាមានអត់កំបានខ្លាំងណាស់តើបខ្លួនជាប្តីនឹងបានព្យាយាមតាមបានក៏ដឹងថាប្រពន្ធកំពុងតែមានដំណាក់ដំណងជាមួយនឹងប្រុសផ្សេងយ៉ាងណាដោយមិនទាន់ដោយនៅក្នុងនោះផងដែរតាមទាន់ឃើញនឹងភ្នែករបស់គាត់ផ្ទាល់ហើយក៏មានហ៊ានថាប្រពន្ធដែរនឹងនៅតែរក្សាដំណាក់ដំណងល្អជាមួយនឹងប្រពន្ធដដែលផងដែរ បុរសជិះប្តីបានឲ្យដឹងទៀតបន្តទៀតថាក្រៅមកគ្រូគេនឹងជិះប្តីនឹងបានសើបដឹងថាប្រពន្ធកំពុងតែមានដំណាក់ដំណងជាមួយនឹងបុរសជនជាតិចិនទៅខំសម្បាយយ៉ាងខ្លាំងរហូតអត់ទ្រាំមិនបានក៏ទៅដាក់ពីបណ្ដឹងសុំអន្តរាគមពីអាជ្ញាធរតែម្ដងនឹងទាមទារថ្លៃបណ្ដាការចំនួន5000ដុល្លារតែប្រពន្ធសុំបង់តែ1500ដុល្លារ ទៅបការលែងលះនេះមិនដាច់ស្រេចហើយប្រពន្ធនេះនៅតែបន្តតាក់ទងបារោះជនជាតិចិននោះរហូតដែលគេជាកូនអ្នកមានតែយកនៅពេលនោះផងដែរព្រមទាំងបានជួលគេឲ្យតាមធ្វើបាបរុកប្តីជាភ្នោនឹងទឹកប្រាក់20000ដុល្លារថែមទៀតផងបារោះជាប្តីបានបញ្ជាក់ថាលួចក្រោយមកទៀតរុកគេនឹងបានតាមដានឃើញតាក់ទងគ្នារវាងប្រពន្ធ នឹងបរោះជនជាតិចិននោះដែលផ្ញើទៅកាន់ទៅតាមប្រព័ន្ធប៉ប្រៃជាភាសាចិននិងពីចិននៅខ្មែរជាហោហែទៅស្រមៃចិត្តដាក់ GPS ដើម្បីតាមដានប្រព័ន្ធរបស់គាត់ជាចុងក្រោយគឺពត់ជារកឃើញនៅផ្ទះសំណាក់ជាមួយនឹងបរោះជនជាតិចិនមែនដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង នាំបីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like